ចាំតាបានលេខហ្នឹងឯងតែញ៉ាំចាំនេះកណាប្រកេនទាំងអស់ហ្នឹងណាតាទៅតុកហ្នឹងនៅមកឈុតទៀតតាអានោះតាមួយម៉ាមួយកណានេះមកនំចាស់ចានអស់ហ្នឹងអស់ស្មិញលីងម៉ាំម៉ាំទៅតែគាត់ញ៉ាំទៅនេះឯងអីឡើយមានធំណាកូនងាតែខ្ញុំជួយមានជួយតែអូខ្ញុំជួយខាងខ្ញុំតែតែកណាដឹកហ្នឹងតែកណាចែកម្អងទៀតហ៎ចែកនេះចែកនេះខ្លាំងចាណាចែកចេញមកបងទៀតបាទតាបានទៅទៅមានថោកហ៎មានជាបងរងមកទៅបងកាណាចូលឡើងរៀនម៉ោង1ตัวพันธุ์ตัวนั้นตัวพันธุ์ตัวนั้น